mọc ai? Trà. Chẳng mà gạt hung mau. Nè, bọn phụ ôn dương tự ọc nìa. Chẳng mạch. Bức xoay nìa. Bà bà rôm rì chuàng bán thơ phí thi sạch cha bà nè thiên chùm bốc múc nạc sạch chàng. Đầm bây bình chắc nữ ca xa mọc trông rồi viên tích mặt thân niên mời chơi nâng bà ông mà chắc già nòi. Nè, nhạc tặng bây nìa. Bà ưu phất tích xa bọt. Ồ, phất tích xa bọt ra. Nè ngài, buộc anh xa man tờ mời. Tớ bà ông mà chắc già nòi hiến thiên nha sạch cha bà nè thiên chùm bốc múc nạc sạch chàng đại rì tế. Ấy mình hiền. Bà ông mà chạp xe nói. Cứ chê bùi phong bà mà hà sát. Xâm áng tờ lơ rực ổng nách. Mẹ bạc bọn sắc. Này, hiền chạp bằng rột niềng mời chơi. Mình trâm tệ bần nó. Vì thơ bạp lục bọn mặt thương. Giàng bệp say chê ti bằng phốt. Bọn ta. Có nhóm nực khánh khăn nửng niềng mời chơi khẳng ná. Chơi giang mẹ bạc chạy khăn nửng niềng. Hẹp đích. Nếu mình hiện tại tôi sẽ có bóng mặt thơm chiếc đấy. Mẹ hai. Mời chơi ơi, mời chơi. Một đo bạc bà rôm đầy chuông, niên phách ở hơi kìa cỏ cầm sót. Bóng bà ôn phung phong rồi bóng chơi muối. Nè, ní chôm chìa cái hào thà. Bàn xoái này cực mến nè. Ô, bàn xí quay này khốt. Bàn xí quay này khốt mô. Nè. Xí quay nó vừa bị em ra khốt nhằng mẹ ngài. Buộc giờ nghe. Nói chịt khang, phùm phong rồi bọn chị mùi khỉa. Chết chơi chơi chá lý hơi chết tục đắc chấm phố cửa xa lục bọn mặt thường phong. Nè, khi nhóm khơi tức phân hệt niềm mơ chơi á. Hô, ôi rõ hám. Ồ, niềm giống lưng à. Phải đã khơi lục bọn mặt thường chịp đây. Cho hết rồi vậy, bán chị niềm mình hiện tựa tôi xa lục đây rồi bọc luôn. Hết rồi vậy tớ à. Mắc à, giang mắc à. Đừng giang mấy tế. Nè nè, bó tay bà ông mà chạp gia nói á. Cho cầm bắt, xâm lắt cầm riêng niêng. Thôi ôi niêng hà sẽ đây phẩm ruôi. Bó này dê rương phứt, chỉ vứt trời xa lạp. Ây da, rương đi nơi mẹn à cầm ăn trời nè. Mình hơi dô cái bức xím lọc anh chăng à. Khơi à, cái bức kia. Trời hơi, bó chẳng đơn rương phứt á. Buộc kiêng tự ọc nìa, trâu tệ tư cần lanh cú hiê sạch chẳng. Mơ mơ tả rương ní, vì xo được khmau. Bó rương ní á, mình dứt để thoa thế. Buộc dương tật ọc nha trâu tệ tiêm tia rốc cho tệ thọ ơi tức mặt thật. Trời ơi, chứng lục bọn chị không chạy. Mà ngài khấu lên chăng à, khấu lên chăng à. Bọn chứng buộc dương tật ọc nha trâu tệ tiêm tia rốc cho tệ thọ. Tư, tư, tư tật ọc nha. Tiêm tia rốc tiêm tia. Dương tệ thọ, dương tệ thọ. Mà ngài khấu tệ tiêm tia, dục tệ thọ, dục tệ thọ, dục tệ thọ. Mới lúc ông nhà chạc rầy. Bát lâu, riêp chom bị thi phiềm tư nữa. Mơ nắc đâm chốt, nâng nắc chọc chốt. Lớn căn tí sau nà ca chia bắn tôn. Xin nạ. Bát lâu. Rồi nhập dốc cậu ấy. Giếng bà ông mà chạc không phiềm tư. Bạn ơi dương cho bạn hơi mình bay dân quý rưu có con xây tí bà nhập cạt đây phía móc lúc để chô cạp tu bà ông mà chá tu bằng công đừng chạp bà đầm hai cạp tu bò bật ả rụng ả rẹp bầy phnum miên rứt ổ đâm chấm bong bầy bầy xông lộp sân thật bồi chia sắc sầy. Tôi nhiên ba rồi mây bạch bực của răng. Ông bơ ạc rọc rưu ông bơ nó. Ôi khơi cái màu xo tâm cho băng hồn mình. Ông bơ tôi kể rất quý nây công khán. Đó ho sát có là giá lô cười thẻ hó. Nét ta đặc về phương. Lúc ban mong sân thật nơi chậm bóng một kiếng rõ nhẹ. Ôi đồ chứ này tôi nhiên răng đi cho bắn trá. Nặng mà nhiên ban hải giá. Nâng lộp mặt thường tôi nâng phân tức sầm bọt. Bạch tiên mình xông ăn chế. Nhưng bây giờ nói ốt bà cháu phèn đây. Cô mê lờ đây. Miên là quay cuộc này. Cô rất cọp và biết. Sơn ra chà chèn. Nét mất con trèn. Bạp bà đi hơi.
បាក់ធើងរូបខ្ញុំកំពួលបកាច់អ្នកមានអំណាចខុសខើខ្លាំងម្ល៉េះឆក់ឆ្លួយប្រពន្ធជ្រូកខ្ញុំស្ទើរប្រេះស្រីក្បត់ដូច្នេះប្រេះអរាហើយសូមអ្នកតាម្ចាស់ព្រៃភ្នំជួយរកយុត្តិធម៌ជូនដល់ខ្ញុំផងសាវ៉ាខ្ញុំត្រូវគម្រាមប្តីប្តិតសងខាងបើសិនវាចាស់ប្រាប់ការពិតថាសពរកអរថាតាម្ចាស់ព្រៃភ្នំគេធ្វើកសិនសាស្ត្រផងខ្ញុំម្ចាស់មិនក្បត់ប្តីទេអើប្រសើរហើយអ្នកតាអរព្រៃភ្នំលោកបានកត់ត្រានៅពាក្យសម្បត្តិរបស់អស់លោករួចទៅហើយឥឡូវពិធីសែងស្គររឿងណាក់ដើមចោតនឹងណាក់ចប់ចត់ត្រូវតែចាប់ផ្ដើមឡើងណាលោកដេជោយើងជាបុត្រប្រជាផែនដីលោកឲ្យយើងសែងស្គរជាមួយពុកគ្រះកំសាក់នេះដែរឬក្រាបទូលព្រះអង្គម្ចាស់នោះគឺជាច្បាប់ព្រះនគរក៏មានណាក់ណាមួយអាចប្រឆាំងបានទេសូមព្រះអង្គនឹងណាក់ទាំងអស់គ្នាថយចេញសិនចុះទុកទួលបង្គំរៀបចំពិធីសែងស្គរឲ្យក្រាបទូលមើលសិណាបានលោកជួយសែងស្គរជ័យមកទីនេះជាបន្តណាបាទមើលណានាលក្ខយានោះគឺជាសកលចៃទូលោកជ្រោទៅក្នុងចូលនាងចូលទៅក្នុងសកលគឺសងប់ស្ដាប់ញាក់តាំងពីចរចាជាមួយគ្នាហើយក្តាប់ក៏អស់សេចក្តីរបាយការណ៍យើងនឹងជាបន្តណាខ្ញុំធ្វើតាមបណ្ដាំរបស់លោកបញ្ញាហើយសែងស្គរជ័យនឹងចាប់ផ្ដើមឡើងណែពួយស្មៅក្រវិញឯងចង់ចែងឆ្នះជាមួយអញបុតប្រជាផែនដីទៀតផងណែជនកំសាក់ធប់ទៀបដូចជាឯងនេះមិនគួរមានប្រព័ន្ធស្អាតដូចជាអ្នកនាងមើលជួយទីឯងគួរប្រកល់ឲ្យយើងនោះមិនមែនជាការកប់ប្រសើរទេអីតែពុញប្រវិញឯងចង់ចែកឆ្នាំងអញប្រែក្រឡាំងក្រឡាំងខ្មៅទៅជាសប្រពន្ធឡកុំពុញទៀងស្គរទៀងស្គរត្រដោចឆ្នាំចាញ់កុំពុញទៀងស្គរអើយត្រដោចឆ្នាំចាញ់ទូជាទៀងស្គរចិនឡបោយសុតបរិសុទ្ធតាំងខ្លួនព្រះជាបុត្រចិនដូចស្វាស្ញីងស្វាស្ញីងនាងហើយស្ដាញ់ក្រាញ់នាងហើយស្ដាញ់ក្រាញ់បញ្ចេញស្នៀនស្វានាងហើយស្ដាញ់ក្រាញ់ហើយបញ្ចេញស្នៀតស្វាអ
ម្ចាស់ព្រះអង្គជាពូជពងវងមហាក្សត្រដ៏ថ្លៃថ្នូរពុំគួរព្រះអង្គមកសែងស្គរដណ្ដើមប្រពន្ធទូព្រះបង្គំដ៏សោះអាបងមនឯងចង់ជល់នឹងថ្មត្រដល់ច្នះចេញជាមួយឯងពុតប្រជាផែនដីទៀតផងណែយុទ្ធធរមុនឆ្នះឯងជាពុតប្រជាផែនដីទេវើយអាកំឡាំងដូចស្រមោចព្រះអង្គម្ចាស់គេថាទឹកឡើងត្រីស៊ីស្រមោចដល់ពេលទឹកហោចស្រមោចស៊ីត្រីណាព្រះអង្គបានហើយវិធីសែងសកលរវាងព្រះរាជបត្រានិងលោកមាក់ថឹងសន្មតចប់ត្រឹមនេះសូមព្រះរាជបត្រាស្ដេចជាងសិនចុះក្រាបទូលប្រសើរហើយលោកនេជូអាមាក់ថឹងឯងរងចាំតែមើលចុះយុទ្ធធរពុតជាធ្លាក់ក្នុងកណ្ដាប់ដៃអញចាក់ជាពំខានទេវើយឯងរងចាំមើលចុះដល់ពេលលោកនាងប៉ាងឃីយ៉ាសែងស្គរជាមួយលោកម៉ាក់ថឹងអោណាក់ម្នាងប៉ាងឃីយ៉ារូបល្អម្ដេចមិនតងត្រនុងកពស់បែជាធ្លាក់ចុះមកសែងស្គរយ៉ាងរហាមយ៉ាងនេះនឹកគួរឲ្យស្រស់សម្រស់ស្រីស្រាយចិត្តចាគៀកគ្រេហើយតាមតណ្ហាចោលប្តីកំសត់ធ្លាប់ស្បត់ស្នេហាឆោងចាប់តារាផ្កាយរះឆ្ងាយហើយមើលជើយខ្ញុំមិននឹកស្មានថានាងប្រែក្រឡាស់ចិត្តក្បត់ខ្ញុំយ៉ាងនេះទេមើលជើយសុំបងកុំមានពិចារណាខ្ញុំអូនតើតែត្រូវចិត្តស្មោះត្រង់នឹងបងជាទីបងមិនថាយ៉ាណ້ອຍតែនាងប៉ែជាតាំងខ្លួនជាអ្នកម្នាងប៉ាងខីយ៉ាហើយមិនទទួលស្គាល់ខ្ញុំជាប្តីទៀតផងបងមិនថាបងមិនដឹងអូនហ៊ានប្រាប់នឹងការពិតបើស្ដេចបាយ៉ាណ້ອຍបញ្ចុងកំពិតនៅចង្កេះរបស់អូនតែអូនមិនខ្លាចស្លាប់ទេអូនចង់រស់រស់ដើម្បីតស៊ូនៅស្រីក្តីស្នេហារបស់យើងណាបងមើលជួយខ្ញុំមិនជឿនាងទេបងមិនថាមើលជើញអូនរឹ
ហើយគឺជាបងប្អូននៅភូមិស្រុកបានរួមដំណើរជាមួយបងចូលមកព្រះបរមរាជវាំងដើម្បីទាមទាររកអំពើយុត្តិធម៌ជូនដល់យើងទាំងពីរណាអូនសូមថ្លែងអរគុណបងប្អូនទាំងអស់បាទបងប្អូនទាំងអស់គ្នាមិនទេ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 ប្រសើរណាស់ប្រសើរណាស់ពីទីសៃសកលរវាងអ្នកទាំងពីរសិនមកចប់ត្រឹមនេះណាមើលអ្នកទាំងអស់គ្នាចូលសម្រួលអរិយាបថព្រះករុណាជាម្ចាស់ព្រះអង្គទ្រង់យាងមកដល់ហើយណាព្រះករុណាជាម្ចាស់ជីវិតដំកល់លើត្បូងព្រះអង្គទ្រង់យាងមកដល់ហើយព្រះករុណាជាម្ចាស់ជីវិតដំកល់លើត្បូងព្រះអង្គទ្រង់យាងមកដល់ហើយមកដល់ហើយទូលព្រះអង្គមយើងខ្ញុំសូមត្រាស់ថ្វាយបង្គំព្រះករុណាជាម្ចាស់ជីវិតដំកល់លើត្បូងក្រាបទូលអើប្រសាហើយអស់លោកទាំងអស់គ្នាចូលក្រោកឡើងរកទីកន្លែងគួសមចុះណាសូមថ្លែងអំណរអរព្រះគុណក្រាបទូលអើមើលអស់លោកតើដំណើររឿងប្រព្រឹត្តទៅយ៉ាងម៉េចទៅហើយចូលអស់លោកធ្វើរបាយការណ៍អស់សេចក្តីមកមើលណាប្រកាសណាថ្លៃពិសេសដោយអាស្រ័យព្រះតម្រិះដ៏ភ្លឺស្វាងរបស់ព្រះអង្គទូលបង្គំយើងខ្ញុំទាំងអស់គ្នាបានបោកអាក្រាត
ពីចិនប្រព្រឹត្តទុច្ចរិតហើយក្រាបទូលអើប្រសើរណាស់លោកប្រសើរណាស់តើចិននោះគឺជានរណាគឺជានរណាសូមព្រះអង្គបរិជ្ជទានទុកដល់ទូលបង្គំផងចិននោះគឺព្រះអង្គបញ្ញាណ້ອຍក្រាបទូលគឺជារាជបុត្រជាណ້ອຍពិតប្រកបណាស់ក្រាបទូលកសិនសក្សីមានទាំងសពធ្វើកុសតំបុតអមនុស្សធម៌តាំងខ្លួនពងកស័តបង្កអធិការរៀបផងស្រលល្អត្រូវរងទុកធំក្រាបទូលយើងមិននឹកស្មានថារាជបុត្រជាណ້ອຍយើងហ៊ានប្រព្រឹត្តល្មើសដល់ម្លឹងសោះមើលលោកអញ្ញាដេជោព្រះករុណាថ្លៃវិសេសចូលលោកទៅយាងព្យាណ້ອຍបត្រាយើងមកខលយើងជាបន្តណាលោកសូមទទួលប្ររិកបញ្ជាក្រាបទូលមើលសេណាបាទលោកលោកជួយយើងប្ររិកបត្រាមកកលប្រអងជាបន្តណាបាទបត្រាសូមក្រាបថ្វាយបង្គំព្រះវររាជបិតាក្រាបទូលព្យាណ້ອຍតាមមិនដឹងពីកំហុសរបស់ខ្លួនហើយឬនៅបីដាអស់សង្ឃឹមចពោកបាត់ច្រើនណាស់មិនគួរអីបាត់ហ៊ានយកស្បែកនេះប្រាំហាសັດតើបង្កអុកឡុកធ្វើឲ្យជ្រួលច្បល់ដល់សង្គមជាតិយ៉ាងនេះសោះយ៉ាណ້ອຍតាំងនាមកូនស្ដាច់ញាយាអត់ខ្លាចច្បាប់ជាតិណាបងក៏វិវិតវាមានប្រជាតាំងនាមកូនស្ដាច់ញាយាអត់ខ្លាចច្បាប់ជាតិណាបងក៏វិវិតវាមានប្រជាក្នុងស្រុកពីដើមពីដើមក្លបសុខរំមនីเวทนีอาศัยปัตนาให้โตกมหอរបស់បុតទាំងប្រមាណត្រូវសាលាប្រមតនក្តាប់ច្បាស់លោះគ្មានសល់ចន្លោះអ្វីទេតើបុតមានអ្វីតវ៉ាទេទៅព្រះបិតាតើមានផតាំងសក្សីណាបានជាចោតថាបុតជាអ្នកមានទោសទៅវិញតើផតាំងសក្សីណាតើផតាំងសក្សីណាទៅស្នំសេណាតើផតាំងសក្សីណាទៅលោកតេជោត្រាប់ទូព្រះអង្គម្ចាស់រឿងរ៉ាវអ្វីក៏ដោយហើយតែសាលាប្រមតនលោកដែរគឺវាច្បាស់លាស់ទៅហើយសក្សីនោះគឺវានៅក្នុងស្គរជ័យនេះឯងណាមើលសេណាបាទជួយសៃស្គរជ័យមកទីនេះជាបន្តបាទមើលណានាងលក្ខិយានាងឆាប់ចេញមកខាងក្រៅភ្លាមមកណាហាអូសក្សីនៅក្នុងស្គរសក្សីនៅក្នុងស្គរនាងខ្ញុំសូមក្រាបថ្វាយបង្គំព្រះករុណាព្រះអង្គជាម្ចាស់ក្រាបទូលក្នុងនាមនាងខ្ញុំជាសក្សីនៃព្រះបរមរាជវាំងនាងខ្ញុំសូមទូលថ្វាយនៃរឿងពិតដែលអ្នកខ្ញុំបានដឹងបានយល់នោះគឺខ្ញុំព្យាណ້ອຍបាត់ព្រះចៅផែនដីក្រមមេក្លើដីគ្មានអ្វីគួរក្រែងក្រិតក្រមច្បាប់ព្រេកសឹងស្ដេចចាចែងអ្នកមិនកត់ក្រែងច្បាប់ផ្ដន់ទាហើយនៅហើយគឺជាសម្ដីរបស់ព្រះអង្គម្ចាស់ព្យាណ້ອຍនៅមានពាក្យមួយឃ្លាទៀតបានពោលថាបងខ្យានាងខ្ញុំពុំចាត់ការកៃខ្ញុំមិនក្បត់ប្តីស្រីចាត់សាវ៉ាខ្ញុំត្រូវគំរាមផ្ដាច់ផ្ដុលសង្ខាបើសិនវាចាប្រាប់ការពិតហើយនោះហើយគឺជាសម្ដីរបស់នាងឈ្មោះពីររូបមួយឈ្មោះពីររូបមួយប្រងម្ចាស់នាងផាំងខ្យានេះគឺជានាងមើលចើយមិនមែននាងឈ្មោះផាំងខ្យាទេសូមព្រះអង្គត្រង់ជ្រាបមើលនាងប៉ាងខ្យាព្រះពរព្រះអង្គនាងឈ្មោះប៉ាងខ្យាឬឈ្មោះមើលជើយហើយអ្នកមកថឹងនេះត្រូវជាប្តីរបស់នាងមែនទេ
បងកញ្ញាក្រាបទូលប្រការណាជាម្ចាស់ខ្ញុំម្ចាស់មិនមែនឈ្មោះបងកញ្ញាទេខ្ញុំម្ចាស់ឈ្មោះមើលជ័យហើយលោកបាក់ធឹងនេះគឺជាប្តីរបស់ខ្ញុំម្ចាស់ហើយមានបងប្អូននៅភូមិថ្នត់នេះធ្វើជាកសិនសាកសិទ្ធដែរព្រះអង្គម្ចាស់ពុតទៅឆ្នោះហើយព្រះអង្គព្យាណ້ອຍតើបុតឯងស្ដាប់ច្បាស់ហើយឬនៅព្រះបិតាព្រះបិតាមិនបានប្រព្រឹត្តល្មើសអីទេមែនបុតខុសហើយបុតខុសហើយសូមព្រះបិតាអភ័យទោសឲ្យមិនបងយ៉ាណ້ອຍក្របទូលព្រះបិតាបុតឯងចំជាថ្លើមពះមេឃមែនទោះកំហុសបុតឯងធំយ៉ាងនេះយើងមិនអាចអត់អន់នៃបានឡើយមើលលោកអុកញ៉ាដេជោព្រះករុណាថ្លៃវិសេសព្យ៉ាណ້ອຍជាបុត្រានៃព្រះមហាក្សត្រហើយយកស្បែកមហាក្សត្រដើរសាប់ប្រុសអំពើបាបកម្មតើអំពើទាំងអស់នេះលោកកាត់ក្តីយ៉ាងម៉េចនឹងក្របទូលព្រះករុណាជាម្ចាស់យោងទៅតាមប្រារិទ្ធក្រិតរបស់ព្រះនគរទោះជាប្រារិទ្ធវងសានុវងអង្គណាមួយប្រព្រឹត្តល្មើសធ្វើឲ្យសង្គមជាតិមានវិបត្តិធ្ងន់ធ្ងរដូចជាប្រារិទ្ធបត្រាព្យាណ້ອຍនេះត្រូវតែនិរទេសបណ្ដេញចេញពីព្រះនគរឲ្យក្រាបទូលបន្តត្រូវបណ្ដេញចេញពីព្រះនគរទេព្រះបិតាសូមព្រះបិតាលើកលែងទោសឲ្យបាត់បង់ព្រះបិតាព្យ៉ាណ້ອຍក្របទូលព្រះបិតាច្បាប់គឺច្បាប់អ្នកណាមួយប្រព្រឹត្តល្មើសច្បាប់ត្រូវទទួលទៅរណកម្មទាំងអស់នឹងលោកអុកញ៉ានេះជួព្រះករុណាថ្លៃវិសេសចូលលោកដោះឋានន្តរស័កហើយបណ្ដេញព្យ៉ាណ້ອຍទៅកាន់តំបន់ព្រំដែនធ្វើជារាសសាមញ្ញជាបន្តសូមទទួលប្រតិភិយាក្របទូលព្រះបិតាសូមព្រះបិតាលើកលែងទោសឲ្យបាត់បង់សេនាបាឡូព្រះបិតាបន្តនីព្រះបិតាទូបង្គំសូមថ្លែងអំណរព្រះគុណព្រះករុណាជាម្ចាស់ក្រាបទូលអរប្រសាសន៍ហើយលោកមកធឹងនាងមើលជួយយើងសូមស្ងាត់សរសើរចំពោះភក្តីភាពរវាងប្តីប្រពន្ធអ្នកទាំងពីរដែលមានចិត្តស្មោះត្រង់ចំពោះគ្នានឹងគ្នាមើលលោកអុកញ៉ាដេជូព្រះករុណាថ្លៃវិសេសចូលលោកជូនរង្វាន់ដ៏សមគួរដល់ប្រជានារីទាំងនេះហើយជូនដំណើរពួកគេវិលត្រឡប់ទៅកាន់ភូមិកំណើតប្រកបដោយសុវត្ថិភាពចុះណាលោកសូមទទួលប្រារិទ្ធបញ្ជាក្រាបទូលទូព្រះបង្គំសូមថ្លែងអំណរព្រះគុណព្រះករុណាជាម្ចាស់ព្រះអង្គពិតជាព្រះមហាក្សត្រទសពិតរាជធម៌មែនព្រះករុណាជាម្ចាស់ដ៏រុងរឿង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